ជីវប្រវត្តិនិងស្នាដៃដ៏មហិច្ឆតារបស់សម្ដេចព្រះសង្ឃរាជជួនណាតជតញ្ញាណោនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាឈ្មោះរបស់សម្ដេចព្រះសង្ឃរាជជួនណាតត្រូវបានចារទុកជាអក្សរមាសក្នុងនាមជាអ្នកប្រាជ្ញដ៏កំពូលជាមហាវីរបុរសនៃអក្សរសាស្ត្រជាតិខ្មែរនិងជាអ្នកដែលបានការពារព្រលឹងវប្បធម៌ខ្មែរឲ្យរួចផុតពីការបាត់បង់ព្រះអង្គមិនត្រឹមតែជាមេដឹកនាំសាសនាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាស្ថាបត្យករនៃភាសាខ្មែរទំនើបដែលយើងទាំងអស់គ្នាកំពុងប្រើប្រាស់រហូតមកដល់សព្វថ្ងៃនេះអត្ថបទនេះនឹងលាតត្រដាងអំពីដំណើរជីវិតការតស៊ូនិងស្នាដៃដែលមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គ1ជាតិកំណើតនិងកុមារភាពសម្ដេចព្រះសង្ឃរាជជួនណាតប្រសូតនៅថ្ងៃអង្គារ11កើតខែផល្គុនឆ្នាំវកឆស័កពុទ្ធសករាជ2427ត្រូវនៅថ្ងៃទី11ខែមិនិនា គ្រិស្តសករាជ1883ទីកន្លែងកំណើតរបស់ព្រះអង្គគឺនៅភូមិកំរៀងសង្កាត់រកាកោះស្រុកកងពិសីខេត្តកំពង់ស្ពឺព្រះបិតារបស់ព្រះអង្គមាននាមថាព្រំជួននិងព្រះមាតាយុគ្រួសាររបស់ព្រះអង្គជាកសិករប៉ុន្តែមានឈាមជ័រជាអ្នកស្រឡាញ់ការសិក្សានិងប្រកាន់ខ្ជាប់នៅគន្លងពុទ្ធសាសនាតាំងពីកុមារភាពកុមារជួនណាតបានបង្ហាញនូវភាពវៃឆ្លាតនិងការចងចាំដ៏ល្អឯកដែលខុសប្លែកពីក្មេងដទៃ2ការបួសរៀននិងការសិក្សាអប់រំកាលអាយុ12ឆ្នាំព្រះអង្គត្រូវបានមាតាបិតាបញ្ជូនទៅសិក្សានៅវត្តពោធិ៍ព្រឹកក្នុងស្រុកកំណើតលុះអាយុ14ឆ្នាំព្រះអង្គបានបួសជាសាមណេរនៅឆ្នាំ1904ពេលព្រះអង្គគោរព21ព្រះវស្សាព្រះអង្គបានឧបសម្បទាជាភិក្ខុនៅវត្តពោធិ៍ព្រឹកដដែលដោយមាននាមបញ្ញត្តិថាជតញ្ញាណោបន្ទាប់មកដើម្បីស្វែងរកចំណេះដឹងខ្ពង់ខ្ពស់បំផុតបន្ថែមទៀតព្រះអង្គបាននិមន្តមកគង់នៅវត្តអណាឡោមក្រុងភ្នំពេញដែលជាមជ្ឈមណ្ឌលនៃព្រះពុទ្ធសាសនានាពេលនោះនៅទីនេះព្រះអង្គបានសិក្សាភាសាបាលីសំស្ក្រឹតនិងព្រះធម៌វិន័យយ៉ាងជ្រៅជ្រះអ្វីដែលគួរឲ្យកោតសរសើរគឺព្រះអង្គមិនត្រឹមតែពូកែខាងភាសាបុរាណប៉ុណ្ណោះទេប៉ុន្តែព្រះអង្គថែមទាំងបានខិតខំរៀនសូត្រភាសាបរទេសដោយខ្លួនឯងនិងជាមួយគ្រូជំនាញរហូតដល់ចេះយ៉ាងស្ទាត់នៅភាសាបារាំងអង់គ្លេសថៃលាវនិងវៀតណាមនេះគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់ដែលធ្វើឲ្យព្រះអង្គមានសមត្ថភាពក្នុងការស្រាវជ្រាវនិងប្រៀបធៀបភាសាដើម្បីរៀបចំវចនានុក្រមខ្មែរនៅពេលក្រោយ3បេសកកម្មសង្គ្រោះអក្សរនិងភាសាខ្មែរស្នាដៃដ៏ធំធេងបំផុតរបស់សម្ដេចជួនណាតគឺការតស៊ូការពារអក្សរខ្មែរនៅសម័យអាណានិគមបារាំងមានចលនាមួយដែលចង់លុបបំបាត់អក្សរខ្មែរចោលហើយជំនួសមកវិញនៅការសរសេរភាសាខ្មែរដោយប្រើអក្សររ៉ូម៉ាំងដូចនៅវៀតណាមពួកគេយល់ថាអក្សរខ្មែរស្មុគស្មាញពេកពិបាកដល់ការបោះពុម្ពនិងការរៀនសូត្រសម្ដេចជួនណាតរួមជាមួយព្រះសង្ឃនិងអ្នកប្រាជ្ញខ្មែរមួយចំនួនទៀតដូចជាសម្ដេចហ៊ូតាតបានតស៊ូយ៉ាងខ្លាំងក្លាប្រឆាំងនឹងគំនិតនេះព្រះអង្គបានបង្ហាញថាភាសាខ្មែរមានឫសគល់ជ្រៅពីភាសាបាលីសំស្ក្រឹតហើយការប្រើអក្សររ៉ូម៉ាំងនឹងធ្វើឲ្យបាត់បង់អត្ថន័យដើមនិងព្រលឹងជាតិដើម្បីដោះស្រាយបញ្ហានេះនិងដើម្បីបង្ហាញថាភាសាខ្មែរមានលក្ខណៈវិទ្យាសាស្ត្រព្រះអង្គបានដឹកនាំរៀបចំការរៀបចំវចនានុក្រមខ្មែរការងារនេះមានភាពស្មុគស្មាញនិងនឿយហត់បំផុតដោយត្រូវចំណាយពេលរាប់សិបឆ្នាំវចនានុក្រមនេះបានក្លាយជាស្តង់ដារនៃការសរសេរអក្សរខ្មែរអក្ខរាវិរុទ្ធដែលបង្រួមការសរសេរទូទាំងប្រទេសឲ្យមានភាពឯកភាពគ្នារហូតមកដល់សពថ្ងៃវចនានុក្រមខ្មែររបស់សម្ដេចជួនណាតនៅតែជាគោល
និងជាច្បាប់កម្ពុជាក្នុងការកាត់សេចក្តីខុសត្រូវនៃអក្ខរាវិរុទ្ធ 4. ស្នាដៃនិពន្ធនិងអក្សរសាស្ត្រជាតិ 4. ស្នាដៃនិពន្ធនិងអក្សរសិល្ប៍ជាតិក្រៅពីវចនានុក្រមស្នាដៃរបស់ព្រះអង្គមានច្រើនរាប់មិនអស់ដែលគ្របដណ្ដប់លើវិស័យសាសនាវប្បធម៌និងជាតិនិយមបទនគររាជនៅឆ្នាំ 1941 ព្រះអង្គបាននិពន្ធទំនុកច្រៀងនៃបទភ្លេងជាតិខ្មែរដែលយើងច្រៀងគោរពទង់ជាតិរាល់ថ្ងៃនេះខ្លឹមសារនៃបទនេះបង្កប់នូវអត្ថន័យដាស់តឿនកូនខ្មែរឲ្យនឹករលឹកដល់មហានគរនិងថែរក្សាទឹកដីគម្ពីរបាលីនិងការបកប្រែប្រត្រៃបិដកព្រះអង្គជាប្រធានគណៈកម្មការប្រែប្រត្រៃបិដកពីភាសាបាលីមកជាភាសាខ្មែរការងារនេះបានធ្វើឲ្យប្រជាជនខ្មែរទូទាំងប្រទេសទូទៅអាចយល់ដឹងពីខ្លឹមសារព្រះពុទ្ធសាសនាបានងាយស្រួលដោយមិនចាំបាច់ចេះភាសាបាលីសៀវភៅវេយ្យាករណ៍និងការសិក្សាព្រះអង្គបាននិពន្ធសៀវភៅជាច្រើនសម្រាប់បម្រើដល់ការសិក្សារបស់ព្រះសង្ឃនិងសិស្សានុសិស្សដូចជាសៀវភៅវេយ្យាករណ៍បាលីសៀវភៅធម៌និងគម្រោងកំណាព្យអប់រំផ្សេងពងសាវតាខ្មែរនិងក្បួនច្បាប់ព្រះអង្គបានចូលរួមចំណែកក្នុងការស្រាវជ្រាវនិងកត់ត្រាប្រវត្តិសាស្ត្រព្រមទាំងទំនៀមទម្លាប់ប្រពៃណីខ្មែរយ៉ាងច្បាស់លាស់ 5. ឋានៈនិងតួនាទីក្នុងព្រះពុទ្ធសាសនាដោយសារតែចំណេះដឹងនិងគុណធម៌ដ៏ខ្ពង់ខ្ពស់ព្រះអង្គត្រូវបានតែងតាំងក្នុងសមណស័ក្តិជាបន្តបន្ទាប់នៅក្នុងឆ្នាំ 1948 ព្រះអង្គត្រូវបានតែងតាំងជាសម្ដេចព្រះមហាសុមេធាធិបតីសោនិយុគណៈមហានិកាយកម្ពុជានៃកិត្តិយសគឺនៅឆ្នាំ 1963 ព្រះអង្គត្រូវបានព្រះមហាក្សត្រតែងតាំងជាសម្ដេចព្រះសង្ឃរាជថ្នាក់ទី 1 នៃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គមិនត្រឹមតែជាមេដឹកនាំក្នុងស្រុកទេតែព្រះកិត្តិនាមរបស់ព្រះអង្គល្បីរន្ទឺដល់ឆាកអន្តរជាតិដោយព្រះអង្គធ្លាប់បាននិមន្តទៅបំពេញបេសកកម្មសាសនានៅប្រទេសជាច្រើនដូចជាភូមាស្រីលង្កាឥណ្ឌានិងលាវជាដើមព្រះអង្គត្រូវបានអ្នកប្រាជ្ញអន្តរជាតិទទួលស្គាល់ថាជាកំពូលអ្នកប្រាជ្ញភាសាបាលីនិងអក្សរសាស្ត្របូព៌ា 6. អរិយាបថនិងដំបូន្មានសម្ដេចជួនណាតត្រូវបានគេស្គាល់ថាជាបុគ្គលដែលមានវិន័យតឹងរ៉ឹងបំផុតប៉ុន្តែប្រកបដោយព្រហ្មវិហារធម៌ព្រះអង្គតែងតែដាស់តឿនខ្មែរឲ្យញាក់រលឹកកុំឲ្យភ្លើតភ្លើនភ្លេចជាតិកំណើតខិតខំរៀនសូត្រព្រះអង្គតែងមានធរដីកាថាចំណេះវិជ្ជាមិនមែនកើតឡើងតែឯងទេគឺត្រូវតែខិតខំសាមគ្គីភាពព្រះអង្គតែងអធិប្បាយអំពីសារៈសំខាន់នៃការរួបរวมជាតិពាក្យស្លោកដ៏ល្បីល្បាញមួយដែលតែងតែត្រូវបានគេលើកមកនិយាយទាក់ទងនឹងស្មារតីជាតិនិយមរបស់ព្រះអង្គគឺវប្បធម៌រលត់ជាតិរលាយវប្បធម៌ពនរាយជាតិកាំងតកាទោះបីពាក្យនេះជាទូទៅត្រូវបានគេដឹងថាជាទស្សនៈមួយរួមរបស់អ្នកស្នេហាជាតិសម័យនោះប៉ុន្តែសកម្មភាពរបស់សម្ដេចគឺជាសក្ខីភាពជាក់ស្ដែងបំផុតនៃពាក្យស្លោកនេះ 7. ទីបំផុតនៃព្រះជន្មបន្ទាប់ពីបានបូជាកម្លាំងកាយចិត្តអស់មួយជីវិតដើម្បីសាសនានិងជាតិមាតុភូមិសម្ដេចព្រះសង្ឃរាជជួនណាតបានទទួលអនិច្ចធម៌ថ្ងៃទី 25 ខែកញ្ញាឆ្នាំ 1969 ក្នុងប្រជញ្ញ86 ព្រះវស្សាដោយរោគជារាមរណភាពរបស់ព្រះអង្គគឺជាការបាត់បង់ដ៏ធំធេងបំផុតមួយសម្រាប់ប្រជាជនខ្មែរទោះបីជាព្រះកាយបានរលាយសាបសូន្យទៅហើយក្តីប៉ុន្តែព្រះវិញ្ញាណក្ខន្ធនិងកេរដំណែលរបស់ព្រះអង្គនៅតែស្ថិតនៅក្នុងបេះដូងកូនខ្មែរគ្រប់រូបសម្ដេចព្រះសង្ឃរាជជួនណាតមិនមែនគ្រាន់តែជាព្រះសង្ឃមួយអង្គទេតែជាបណ្ណាល័យជាតិខ្មែរដែលមានជីវិតនិងជារបងការពីវប្បធម៌រាល់ពាក្យពេចន៍ដែលយើងសរសេររាល់បទភ្លេងដែលយើងច្រៀងនិងរាល់គម្ពីរធម៌ដែលយើងអានសុទ្ធតែមានដានដៃរបស់ព្រះអង្គយុវជនជំនាន់ក្រោយក៏បានសិក្សាស្វែងយល់និងយកគំរូតាមវីរភាពរបស់ព្រះអង្គក្នុងការសិក្សា
និងការតម្កល់ផលប្រយោជន៍ជាតិជាធំដើម្បីឲ្យកម្ពុជានៅតែរឹងមាំជារៀងរហូត